ន្តតថៃបរមង្គធនំសេចក្តីសំដោះជាទ្រពដ៏ប្រសើរបញ្ជាការជួបជាស្ថាប័នផលិតកម្មវិធីនិងព័ត៌មានប្រកបដោយវិជ្ជាជីវៈនិងគុណធម៌ក្រៅពីកម្មវិធីផ្សាយប្រចាំថ្ងៃយើងខ្ញុំទទួលផលិតកម្មវិធីវិទ្យុ Spot អប់រំ Spot ពាណិជ្ជកម្មនិងលក្ខណ្ឌវិទ្យុផងដែរបញ្ជាការជួបក៏ទទួលផលិតវីដេអូគ្រប់ប្រភេទដោយក្រុមការងារជំនាញច្បាស់លាស់មានគុណភាពខ្ពស់ទាំងរូបភាពនិងសំឡេងបន្ថែមពីនេះយើងខ្ញុំក៏ទទួលផលិតព័ត៌មានការផ្សាយពាណិជ្ជកម្មតាមបែប Digital និងទទួលរៀបចំកម្មវិធីផ្សេងផ្សេងទៀតវត្តជុកកាជុកមានអាសយដ្ឋានស្ថិតលើបណ្ដាលផ្លូវជាតិលេខ1សង្កាត់ច្បារអំពើ2ចម្ងាយប្រមាណ700ម៉ែត្រពីស្ពានព្រះមនីវង្សឬទំនាក់ទំនងទូរស័ព្ទលេខ012 658 999និង016 508 9999វត្តជុកកាជុកជាដៃគូផ្សព្វផ្សាយប្រកបដោយវិជ្ជាជីវៈនិងគុណធម៌នេះក៏យ៉ាងមិនក៏អង្គុយផ្លឹកផ្លឹកអញ្ចឹងកំពុងតែគិតថារៀនមហាវិទ្យាល័យជិត4ឆ្នាំហើយខំរៀនដូចគេដែរតែដឹងខ្លួនឯងចេះអីសោះតើទៅធ្វើការអីកើតមកពីយើងមិនមានផែនការរៀនច្បាស់លាស់ទេដឹងតែខ្ញុំឃើញថាសិស្សច្បងយើងរៀនបកាយបកាមានការងារមានតំណែងធំធំមិនដឹងធ្វើម៉េចបានដូចពួកគាត់នោះចង់ដឹងថាតើត្រូវសិក្សាមុខវិជ្ជាអ្វីត្រៀមខ្លួនបែបណាដើម្បីអាចធ្វើការងារទៅតាមជំនាញនិងជោគជ័យក្នុងអាជីពសូមស្ដាប់នាទីវិធីទៅកាន់ក្តីសម្រេចនាទីវិធីទៅកាន់ក្តីសម្រេចនឹងផ្សាយជូនប្រិមត្តអ្នកស្ដាប់រៀងរាល់ថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង 12:30 នាទីថ្ងៃត្រង់និងផ្សាយលើកទី2វាម៉ោង4ដល់ម៉ោង 4:30 នាទីល្ងាចសូមជូនសំរងកំណាបឧបទេសកថាអ្នកធ្វើតែងបានណា
ប់អោយជាប់ទាំងបាក់ពុំចេញមុខព្រោះមានឱកាសបនផ្ដល់ក្តីសុខវិញឆ្លើមមានកំហឹងកើតឡើងក្រៅ
ីប្រើពុទ្ធានុសតិជាគោលសម្រាប់ដោះស្រាយហើយក៏បីផ្សាយមេត្តាដល់ជួននោះដោយគិតថាគ្នាល្ងងគ្នាមិនដឹងអ្វីទេកុំខឹងនឹងគ្នាឲ្យគ្នាបានសេចក្តីសុខចោះដើម្បីជាការបំផុសការចងពៀរនឹងគ្នាទៅវិញទៅមកម្យ៉ាងទៀតការមានមេត្តាចិត្តនឹងនាំឲ្យមានមេត្តាវាចាបាទនឹងនាំឲ្យមានមេត្តាកាយដែលជាការទប់មិនឲ្យយើងធ្វើអ្វីដល់ជន់នោះដល់អំពើខុសខើដែលជាហេតុនាំឲ្យរឿងរ៉ាវរឹតតែរីកដុះដាលឡើងថែមទៀតគឺឈ្នះឧបសគ្គដោយវិធីអរិយសាបាទបាទបាទកម្មដ្ឋានទី3គឺអសុភានុសតិបើមានការកំណត់ក្នុងកាមចំពោះភេទកើតឡើងឬសេចក្តីស្នេហាដែលអាចកើតឡើងក៏ពិចារណាឲ្យឃើញថាបុរសស្ត្រីទាំងឡាយគឺសុទ្ធសឹងតែជាអសុភបានន័យថាជារបស់ស្មោកគ្រប់របស់ស្អុយគ្រប់មិនមានអ្វីគួរជាទីរីករាយមានលក្ខណៈដូចខ្មោចស្លាប់ហើយគឺព្រៃមនុស្សឲ្យដូចទៅនឹងខ្មោចស្លាប់ហ្នឹងឯងបាទអានឹងកម្មដ្ឋានទី3កម្មដ្ឋានទី4មរណានុសតិគឺយកសេចក្តីស្លាប់មកធ្វើជាការពិចារណាថាមនុស្សយើងយ៉ាងខ្លាំងណាស់អស់ត្រឹមស្លាប់អ្នកណាក៏ស្លាប់យើងក៏ស្លាប់មិនមានអ្នកណាអាចរស់បានរហូតទេធ្វើយ៉ាងនេះក៏នឹងនាំឲ្យកម្លាំងចិត្តរឹងប៉ឹងលែងខ្លាចព្រោះមនុស្សយើងខ្លាចជាងគេគឺខ្លាចស្លាប់បាទបាទបើស្លាប់លែងខ្លាចហើយខន្តីឬកម្លាំងចិត្តក៏នឹងបានផលដែរបាទបាទសរុបសេចក្តីមកបើមានឧបសគ្គណានិមួយកើតឡើងដែលនឹងនាំឲ្យខន្តីបែកធ្លាយក៏បីយកកម្មដ្ឋានណានិមួយឬក៏ទាំងអស់ចូលមកចាត់ដើម្បីទប់ស្កាត់ទៅនឹងឧបសគ្គនោះហើយក៏នឹងអាចបានទទួលផលជាមិនខាតបាទធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ឯកឧត្តមលោកសន្ទាវលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែតាមដានស្ដាប់នៅការផ្សាយរបស់វិទ្យុកាឈូ FM 105 MHz ពីរាជធានីភ្នំពេញនិងវិទ្យុ FM 91.25 MHz ឯខេត្តបាត់ដំបងទាំងអស់ជាទីគោរពនិងជាទីមេត្រីនាទីមរតកវប្បធម៌ខ្មែរដែលបានលើកយកប្រធានបទខន្តីនិងការអត់ឱនវគ្គទី3សូមស្លេះតែប៉ុណ្ណេះសិនសូមប្រិយមិត្តរងចាំតាមដានស្ដាប់កិច្ចពិភាក្សាវគ្គទី4នៅពេលក្រោយទៀតតាមពេលវេលានិងម៉ោងដដែលសូមជម្រាបផងដែរថាលោកអ៊ំរតជារិជោលោកគឺជាអតីតសាមណនិស្សិតនៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជក្នុងឆ្នាំ1969បាទក្នុងឆ្នាំ1993លោករតជាគឺជាបុគ្គលិកវិទ្យុអន្តរផ្នែកសារព័ត៌មានភាសាខ្មែរក្នុងឆ្នាំ1994ដល់ឆ្នាំ1995លោកអ៊ំប្រតិចារគឺជាបុគ្គលិកនៃអង្គការ UNESCO ហើយបច្ចុប្បន្ននេះលោកក៏ជាទីប្រឹក្សាជាន់ខ្ពស់នៅភូមិគ្រឹះអប់រំចិត្តកាឈូកបាទខ្ញុំបាទសូមជម្រាបជូនទៅកាន់ប្រិយមិត្តរបស់យើងផងដែរថាលោកសាស្ត្រាចារ្យនួនថោងលោកគឺជាសាស្ត្រាចារ្យផ្នែកទស្សនវិជ្ជានៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជលោកបានបួសរៀនចំនួន18ភាសាហើយលោកបានបញ្ចប់ថ្នាក់បញ្ញាបត្រផ្នែកទស្សនវិជ្ជាពុទ្ធសាសនាពីប្រទេសភូមាក្នុងឆ្នាំ2008លោកបានបញ្ចប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ផ្នែកទស្សនវិជ្ជាពុទ្ធសាសនាពីប្រទេសស្រីលង្កាក្នុងឆ្នាំ2010បាទមួយវិញទៀតលោកក៏ជាគ្រូឧទ្ទេសផ្នែកសមាធិប្រចាំនៅភូមិគ្រឹះអប់រំចិត្តកាឈូកហើយមុននឹងបញ្ចប់ទៅខ្ញុំបករណាខ្ញុំបាទក៏សូមជាប្រកាសនេះអនុញ្ញាតថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអង្គប្រតិចារិកចោបាទក៏ដូចជាលោកសាស្ត្រាចារ្យនុនថោដែលលោកទាំងពីរបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់កិត្តិយសចូលរួមជាវាគ្មិនបកស្រាយនៅក្នុងនាទីនេះបាទហើយក៏សូមប្រគេនពរចំពោះព្រះសង្ឃគ្រប់ព្រះអង្គសូមមានព្រះជន្មាយុយឺនយូរដើម្បីគង់នៅជាស្រែបុណ្យនៃប្រជាពលរដ្ឋបរិស័ទតរៀងទៅក៏សូមជូនពរលោកអង្គប្រតិចារិកចោលោកសាស្ត្រាចារ្យនុនថោរួមទាំងប្រិយមិត្តស្ដាប់ទាំងអស់សូមប្រកបបានសុខភាពល្អទាំងផ្លូវកាយទាំងផ្លូវចិត្តដើម្បីសម្រេចបាននូវសុភមង្គលផ្ទាល់ខ្លួនក្នុងក្រុមគ្រួសារនិងសង្គមជាតិទាំងមូលសម្រាប់ពេលនេះខ្ញុំបកករណាខ្ញុំបាទប៉ែនកូលីនរួមទាំងលោកអ៊ំកិត្តិចារិយចោ
និងលោកសាស្ត្រាចារ្យនួនខោងសូមថ្វាយបង្គំលានិងសូមគោរពលាចូលរួមគាំទ្រការផលិតនីតិនេះដោយលោកស្រីវិជ្ជបណ្ឌិតសៀសោភ័ណ្ឌទីគោរពនឹងជាទីមេត្រីការចាប់ផ្សាយឡើងវិញនីតិមរតកវប្បធម៌ខ្មែរដែលប្រិមត្តស្ដាប់អំបីវិញនេះសូមស្លេះតែប៉ុណ្ណេះសិនសូមប្រិមត្តរងចាំតាមដានស្ដាប់ការចាប់ផ្សាយឡើងវិញនីតិមរតកវប្បធម៌ខ្មែរនៅពេលក្រោយទៀតតាមពេលវេលានៅម៉ោងដដែលសម្រាប់ពេលនេះនាងខ្ញុំថាសរិទ្ធសូមអរគុណសូមជម្រាបលា